ស្វាគមន៍អស់លោកអ្នកដែលបានចូលមកទស្សនាវីដេអូនេះនឹងបង្ហាញអស់លោកអ្នកអំពីភេសជ្ជៈខ្ជាយវិធីធ្វើភេសជ្ជៈអំពីមើមខ្ជាយដើម្បីសុខភាពនិងសម្រស់សក់និងក្រចកវត្ថុធាតុដើមខ្ជាយ1ខាំទឹកឆ្អិន2ពែងក្រូចឆ្មាទឹកឃ្មុំឬទឹកស្ករខាប់ទឹកកកដុំវិធីធ្វើយកខ្ជាយលាងទឹកឲ្យស្អាតហាន់ជាកង់កង់ដាក់ចូលក្នុងម៉ាស៊ីនក្រឡុកជាមួយទឹក2ពែងទាល់តែមាត់ច្រោះយកកាកចេញថែមទឹកឆ្អិនឲ្យគ្រប់បាន1លីត្រវិធីប្រើពេលពិសាចាក់ទឹកខ្ជាយកន្លះកែវដោយថែមទឹកបន្តិចច្របាច់ក្រូចឆ្មានិងថែមទឹកឃ្មុំឬស្ករសដាក់ទឹកកកចូលជាការស្រេចចំណាំខ្ជាយជាគ្រឿងផ្សំម្ហូបមិនមែនជាឱសថជាបាល់ទេតែមានគុណសម្បត្តិជួយថែរក្សាជំងឺបានការញ៉ាំទឹកខ្ជាយដែលមានប្រសិទ្ធភាពគូលេជាមួយរសជាតិផ្អែមអាចទុកក្នុងទូទឹកកកបានមួយខែសូមអរគុណអស់លោកអ្នកសម្រាប់ការទស្សនាវីដេអូនេះសូមជួយ like channel នេះព្រមទាំងជួយ share វីដេអូនេះហើយជួយ subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមចុចអានអត្ថបទលម្អិតនៅខាងក្រោមវីដេអូ។